ដានីតាដែលជាតារាចម្រៀងនៅបង្ហាញមុខនោះត្រូវបានមិត្តសិល្បៈជាច្រើនរូបធ្វើការបញ្ញាអារម្មណ៍របស់ខ្លួនក្នុងថ្ងៃគូកំណើតមិនត្រឹមតែប៉ុណ្ណោះសដានីតាក៏ត្រូវបានប្រធានសមាគមសិល្បៈខ្មែរអ្នកនាងចន្ទច័ន្ទលក្ខណានិងលោកញ៉ែមសំអូនធ្វើការបញ្ញាអារម្មណ៍របស់ខ្លួនផងដែរក្នុងថ្ងៃគូកំណើតនៅវិមានឈ្នះឈ្នះដែលជាថ្ងៃអបអរឆ្នាំថ្មីនិងការសម្ពោធវិមានឈ្នះឈ្នះយ៉ាងណាមិញបន្ទាប់ពីធ្វើការបញ្ញាអារម្មណ៍តារាស្រីស្រស់សុភារូបនេះមានការរំភើបនិងរីករាយជាខ្លាំងហើយក៏បានបង្ហោះសារនៅតាមបណ្ដាញសង្គមដោយរៀបរាប់ថាឆ្នាំនេះបានធ្វើគូកំណើតនៅវិមានឈ្នះឈ្នះពិតជារំភើបនិងអស្ចារ្យខ្លាំងណាស់សូមជូនពរខ្លួនឯងឈ្នះឈ្នះឆ្នាំថ្មី2019នេះឈ្នះឈ្នះគ្រប់ទិសទីនិងឈ្នះជោគជ័យរហូតទៅដោយវិមានឈ្នះឈ្នះដែលកំពុងល្បីល្បាញជោគជ័យនិងបង្ហាញនូវភាពសុខសន្តិភាពក៏ក្រៅរាជធានីភ្នំពេញកាលពីយប់មិញអរគុណបងចនច័ន្ទដែលនឹកឃើញបង្កើតធ្វើខួបឲ្យនៅយប់ដ៏អស្ចារ្យនេះ